ក្រោយអាយុ30ឆ្នាំជាតំបន់ប្រសពដ៏សំខាន់នៃជីវិតដែលបុរសភាគច្រើនមានភាពងាយស្រួលខ្លះៗនឹងជីវិតប៉ុន្តែការរ៉ាប់រងកាន់តែច្រើនឡើងខាងក្រៅនេះគឺជាការណែនាំខ្លះៗសម្រាប់អ្នកធ្វើជាឯកសារយោងទី1ការអភិវឌ្ឍផ្នែកវិជ្ជាជីវៈនិងហិរញ្ញវត្ថុកំណត់គោលដៅវិជ្ជាជីវៈយ៉ាងច្បាស់លាស់តើអ្នកចង់ក្លាយជាអ្វីនៅវិស័យរបស់អ្នកតើអ្នកចង់ឈានទៅឋានៈណាការកំណត់គោលដៅយ៉ាងច្បាស់លាស់អាចជួយឲ្យអ្នកក្តោតអារម្មណ៍និងវិនិយោគពេលវេលានិងកម្លាំងចិត្តរបស់អ្នកបានកាន់តែប្រសើរបន្តរៀនសូត្រនិងធ្វើឲ្យជំនាញរបស់អ្នកកាន់តែចម្រុងចម្រើនកុំឈប់រៀនទាំងជំនាញ hard skill ដូចជាការសរសេរកម្មវិធីការវិភាគទិន្នន័យនិងជំនាញ soft skill ដូចជាការគ្រប់គ្រងការទំនាក់ទំនងការដោះស្រាយបញ្ហាគឺមានសារៈសំខាន់ណាស់រៀបចំផែនការហិរញ្ញវត្ថុចាប់ផ្ដើមរក្សាទុនសន្សំធ្វើវិនិយោគនិងរៀបចំផែនការសម្រាប់ពេលចូលនិវត្តន៍ការចេះគ្រប់គ្រងប្រាក់ចំណូលនិងចំណាយបន្ទាប់ពីអាយុ30ឆ្នាំគឺជាមូលដ្ឋានគ្រឹះដ៏សំខាន់សម្រាប់សុខុមាលភាពរបស់គ្រួសារនិងអនាគតរបស់អ្នកទី2ថែរក្សាសុខភាពនិងស្ដាប់រាងកាយរបស់អ្នករក្សាទម្លាប់ល្អធ្វើលំហាត់ប្រាណឲ្យបានទៀងទាត់ធានារានគេងឲ្យបានគ្រប់គ្រាន់ហើយរក្សាបាយអាហារមានតុល្យភាពអាយុ30ឆ្នាំគឺជាពេលវេលាដ៏ល្អសម្រាប់ការបង្កើតគ្រឹះសុខភាពដើម្បីប្រយុទ្ធនឹងការថយចុះនៃអត្រាដំណើរការរបស់ជីវិតនិងការកើនឡើងនៃហានិភ័យជំងឺធ្វើពិនិត្យរាងកាយប្រចាំឆ្នាំគម្រោងចាំរហូតដល់មានអាការៈទើបទៅពេទ្យការពិនិត្យរាងកាយជាប្រចាំឆ្នាំអាចជួយរកនិងបង្ការជំងឺបានទាន់ពេលវេលាយកចិត្តទុកដាក់លើសុខភាពផ្លូវចិត្តសម្ពាធជីវិតកាន់តែធ្ងន់ធ្ងរសូមរៀនពីរបៀបធ្វើឲ្យខួរក្បាលរបស់អ្នកសម្រាកដោះស្រាយអារម្មណ៍អវិជ្ជមានហើយបើចាំបាច់កុំខ្មាសក្នុងការស្វែងរកជំនួយពីអ្នកដទៃទី3កសាងនិងថែរក្សាទំនាក់ទំនងផ្ដោតលើគុណភាពនៃមិត្តភាពក្រោយអាយុ30ឆ្នាំមនុស្សជាទូទៅមានវត្តសង្គមតូចចង្អៀតជាងមុនប៉ុន្តែចិត្តស្និទ្ធជាងមុនចំណាយពេលជាមួយមនុស្សដែលអាចលើកទឹកចិត្តនិងជួយឲ្យអ្នកកាន់តែល្អវិនិយោគទៅលើគ្រួសារបើសិនជាមានគ្រួសារសូមចំណាយពេលនិងថែរក្សាទំនាក់ទំនងជាមួយដៃគូនិងកូនបើសិនជាអ្នកនៅតែអត់មានក៏អាចស្វែងរកដៃគូដែលអាចចែករំលែកជីវិតជាមួយអ្នកបានដែរទី4ពង្រីកបណ្ដាញមនុស្សរបស់អ្នកការស្គាល់មនុស្សពីវិស័យផ្សេងៗមិនត្រឹមតែពង្រីកផ្នត់គំនិតរបស់អ្នកប៉ុណ្ណោះទេថែមទាំងអាចនាំមកនូវឱកាសថ្មីៗដល់អ្នកផងដែរទី4ពង្រឹងផ្លូវចិត្តនិងស្វែងរកចំណង់ចំណូលចិត្តអាននិងពង្រីកចំណេះដឹងការអានអាចជួយឲ្យអ្នករក្សាចិត្តបាកនិងរក្សាការចាប់អារម្មណ៍ចំពោះពិភពលោកចំណាយពេលលើចំណង់ចំណូលចិត្តមិនថាជាតន្ត្រីកីឡាឬធ្វើដំណើរក៏ដោយការមានចំណង់ចំណូលចិត្តអាចធ្វើឲ្យជីវិតកាន់តែសម្បូរបែបនិងជួយបន្ធូរអារម្មណ៍បានពិចារណានិងឆ្លុះបញ្ចាំងរៀនស្គាល់ខ្លួនឯងកំណត់តម្លៃនិងអត្ថន័យជីវិតរបស់អ្នកនេះអាចជួយឲ្យអ្នកធ្វើជម្រើសដែលស័ក្តិសមក្នុងជីវិតបានកាន់តែច្រើនទី5រៀបចំផែនការសម្រាប់ជីវិតពិចារណាអនាគតរបស់គ្រួសារបើសិនជាមានគម្រោងរៀបចំឬមានកូនសូមចាប់ផ្ដើមរៀបចំផែនការសម្រាប់រឿងទាំងនេះរៀបចំផែនការសម្រាប់ពេលចូលនិវត្តន៍ឲ្យបានមុនកុំគិតថាវានៅឆ្ងាយពេកការរៀបចំឲ្យបានមុនគឺមិនដែលខុសឡើយសង្ខេបទៅក្រោយអាយុ30ឆ្នាំគឺជាពេលវេលាដ៏ល្អសម្រាប់ពិនិត្យមើលអតីតកាលចាត់ចែងបច្ចុប្បន្ននិងរៀបចំផែនការសម្រាប់អនាគតការវិនិយោគលើខ្លួនឯងការថែរក្សាសុខភាពការកសាងទំនាក់ទំនងដ៏មានអត្ថន័យនិងការរកឃើញភាពសប្បាយរីករាយក្នុងជីវិតគឺជាការវិនិយោគដែលមានតម្លៃបំផុតសូមចងចាំថាគ្រប់អាយុទាំងអស់គឺជាការចាប់ផ្ដើមដ៏ស្រស់ស្អាតនិងជីវិតរបស់អ្នកស្ថិតនៅក្នុងការគ្រប់គ្រងរបស់អ្នកផ្ទាល់ខ្លួន